មានសួរបាត់បងប្អូនធម្មតាបាត់មកយូរនេះអូននិយាយមិញនេះបាត់មកយូរអូនឯងបងសាវៀនណាបងចាហ្នឹងហើយអូនឯងហ្នឹងបាត់មកចូលជំរាប តាំង សួ ពី រ អ្នកគ្រូអត់ចូល បងប្អូន មក មាន អូ ព ន ធ ឯងបាត់ អ្នក ដែរ គ្រូ ចាជំរាបសួរ ជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនធម្មយាទាំងអស់គ្នា បាទបាត់មួយរយៈ ចាជិះ តាមរយៈចង់នេះ ហើយនឹករលឹក ហើយអ្នកមិត្តភក្តិកើត ខានរៀនយូរឡើងណាស់ បាទហ្នឹងហើយចង់ភ្លេចអស់ហើយការរៀនយូរពេក អាចជាប់ធរៈតិចបង អត់អីទេគាត់សួរលេងហ្នឹង តាមបច្ច័យហ្នឹងទៅបងអត់អីហ្នឹងហើយតាមរៀនខ្ញុំក៏អញ្ចឹងដែរហ្នឹងហើយបាទ បងទាំងអស់គ្នាសូមសួរសុខទុក្ខផងតើយ៉ាងម៉េចដែរ ហើយប្រព្រឹត្តទៅបានបងប្រព្រឹត្តទៅបានជាធម្មតា ជំរាបសួរអ្នកគ្រូជំរាបសួរអ្នកគ្រូជំរាបសួរអ្នកគ្រូ អ្នកគ្រូបងប្អូនមានពធទាំងអស់ ចាជំរាបសួរអ្នកគ្រូម្ដងទៀត ជំរាបសួរបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយខានជួបគ្នាប្រហែលអាទិត្យបងអូនវិសាល ដូចជាអត់បានហត់ទេអ្នកគ្រូ បានអាទិត្យហើយដូចជាពីអាទិត្យទេ ពីអាទិត្យគ្រូ យូរដូចជាយូរដែរ ពីអាទិត្យ3អាទិត្យ 5អាទិត្យ ហ្នឹងហើយទុកអាចប្រព្រឹត្តទៅបានទៅ ជំរាបសួរអ្នកគ្រូបានជំរាបសួរបងប្អូនអ្នកគ្រូវិញអ្នកចឹងណាដែរអ្នកគ្រូសុខទុក្ខ អត់អីទេធម្មតាសុខទុក្ខធម្មតាកើតមានធម្មតាដូចយើងរៀនមកហើយវាវេទនាវាកើតគ្រប់តែគណៈហ្នឹងឯងជួនសុខជួនទុក្ខជួនអបេក្ខាទៅ អ្នកគ្រូផ្ទាល់ខ្លួនសាប់តែឃើញអ្នកគ្រូតម្លាក់នេះមកថ្ងៃមុននោះតម្លាក់ជូនតំណែងមកថាអូអត់ឆាតទៅវិញទៅ វិញឆែមភ័ស្សួរសុខទុក្ខអ្នកគ្រូឲ្យផងអត់ចេះឆាតទៅអ្នកគ្រូទេ ជំរាបសួរអ្នកគ្រូនិងបងប្អូនទាំងអស់គ្នាអ្នកគ្រូបានធូរហើយអ្នកគ្រូ ចាអត់មានឈឺអីប៉ុន្តែគ្រាន់តែចង់សម្រាកមួយរយៈតែលើសម្រាកទៅវាដូចជាអត់សម្រាកដែរអញ្ចឹងការគេងហ្នឹងវាធម្មតាដូចតែមុនអញ្ចឹងកុំឲ្យខាតពេលព្រោះអាយុជីវិតរបស់យើងវាមិនទៀងអ្នកគ្រូឥឡូវសុខភាពល្អវិញហើយអញ្ចឹង ចាធម្មតា ជំរាបសួរអ្នកគ្រូជំរាបសួរបងជំរាបសួរអ្នកគ្រូបងពិសាមកចេះសុខទុក្ខ ចាបងជំរាបសួរ ខ្ញុំអត់ចេះ សួរអ្នក ជំរាបសួរអ្នកគ្រូចាជំរាបសួរអញ្ចឹងយើងឃើញមុខទាំងអស់គ្នាឯណោះហ្នឹងហើយឃើញមុខហើយដឹងថាសុខហើយបានជួបមុខគ្នាហ្នឹងអញ្ចឹងយើងដល់ពេលវេលារបស់យើងហើយយើងសិក្សាតែម្ដងទៅហ្នឹងហើយហើយមុននឹងយើងសិក្សាយើងតាំងចិត្តនមស្ការចំពោះប្រតនត្រ័យទាំងអស់គ្នាសិនណាហ្នឹងហរិកិរិយាអ្នកមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយចឹងយើងក៏បានធ្វើកិច្ចនមស្ការចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃរួចហើយហ្នឹងឯងចឹងយើងនឹងចូលមេរៀនរបស់យើងថ្ងៃនេះយើងបន្តមេរៀនចិត្តបរមត្តដែលជាបរិច្ឆេទទី1ចិត្តបរមត្តរបស់យើងគឺសិក្សាដល់មហាកុសលចិត្តដួងទី3ចប់មហាកុសលចិត្តដួងទី3ហើយខ្ញុំក៏ឃើញបងប្អូនយើងមានការសរស័ក្តិសរស្រាំដែរនៅពេលដែលខ្ញុំដាក់សំណួរឃើញបងប្អូនយើងបានឆ្លើយច្រើនហើយសំណួរនោះគឺសឹងក្តោបទាំងអស់ហ្នឹងហើយចេះតែប៉ុណ្ណឹងក៏បានដែរអំពីឈ្មោះរបស់អកុសលចិត្ត12ឈ្មោះរបស់អកុសលកម្មបត្តិ
ចេតសិកសម្បយុទ្ធហើយនឹងមហាកុសល3 ដួងហ្នឹងចេះតែប៉ុណ្្នឹងទៅឃើញថាក្រាន់បើដែរណាហ្នឹងហើយចឹងមុននឹងយើងចូលដល់មេរៀនរបស់យើងសូមរំលឹកមេរៀនបន្តិចសិនមកហ្នឹងហើយសូមអញ្ជើញបងប្អូនយើងលើកដៃមកសួរម្នាក់2 សំណួរហ្នឹងហើយចឹងបងអូនហាងជំរាបសួរបងអូនបាទជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនអ្នកពធទាំងអស់ហ្នឹងហើយនឹករលឹកអ្នកគ្រូដែរមួយរយៈដឹងតែអ្នកគ្រូព្រោះនៅស្រុកគេនេះការងារតយើងធ្វើច្រើនដែរហ្នឹងបានទប់ទល់ឈ្នះហ្នឹងហើយចាហ្នឹងហើយហត់តិចឯអ្នកគ្រូរៀនផងបរៀនផងខ្ញុំគិតពាក្យរបស់លោកគ្រូទៅខ្ញុំមិនដំបូងខ្ញុំថាដូចចង់សម្រាកបន្តិចទៀតដល់ពេលឮលោកគ្រូឡាយពីរវល់ហ្នឹងខ្ញុំលើនិយាយលោកគ្រូក៏លើកឈ្មោះខ្ញុំមកពេលអញ្ចឹងខ្ញុំភ្ញាក់ខ្លួនព្រឺតអ្នកគ្រូធ្វើពីការងារ2ដូចខ្ញុំដែរហ្នឹងខ្ញុំធ្វើការងារ2ដែរចាមិនត្រឹមតែ2ឥឡូវថែមមួយទៀតសៅរ៍អាទិត្យទៀត3អញ្ចឹងហ្នឹងហើយហ្នឹងហើយអញ្ចឹងរៀងហត់ប៉ុន្តែលោកគ្រូបានពន្យល់យើងហើយព្រះសម្មាសម្ពុទ្ធក៏បានសម្ដែងដែរចិត្តនិងរូបប្រព្រឹត្តទៅតែមួយខណៈទេអញ្ចឹងណាហ្នឹងហើយអញ្ចឹងបើយើងយល់នៅពាក្យហ្នឹងគឺព្រោះមែនទេហើយយើងយកមកដាក់នៅក្នុងជីវិតរបស់យើងមកទោះបីជាយើងហត់ប៉ុណ្ណាក៏ដោយក៏ចិត្តរូបធម៌និងនាមធម៌ប្រព្រឹត្តទៅម្ដងបានតែមួយខណៈទេអញ្ចឹងណាទោះបីជាយើងអត់ធ្វើការ3កន្លែងយើងនៅផ្ទះឬមួយក៏យើងសនុកសុខស្រួលអីក៏ដោយក៏រូបធម៌និងនាមធម៌ហ្នឹងវាប្រព្រឹត្តទៅតែអញ្ចឹងទៅតែម្ដងមួយខណៈអញ្ចឹងបើយើងដឹងថាអញ្ចឹងហើយយើងកុំឲ្យទុកពេលវេលារបស់យើងហ្នឹងចោលអីអញ្ចឹងយើងទៅធ្វើការទៅហើយយើងរៀនកំណត់ដឹងទៅហ្នឹងហើយដូចការងារកន្លែងខ្ញុំកំណត់ដឹងបានច្រើនហ្នឹងហើយខ្ញុំចាត់ទុកកន្លែងការងាររបស់ខ្ញុំជាកន្លែងដែលខ្ញុំត្រូវរៀនសូត្រហ្នឹងហើយមិញហ្នឹងគាត់ហ្នឹងធ្វើការកន្លែងអ្នកផ្លិចភ្លាំងនឹងសតតអ្នកផ្លិចភ្លាំងដល់ពេលយើងទៅចាប់គាត់ទៅគាត់រុញយើងគាត់រុញមកទំហឹងគាត់ហ្នឹងខ្ញុំលោតប្រហែលជា2 ម៉ែត្រសំណាងអត់ដួលប៉ុន្តែរុញទៅប៉ើងតែម្ដងកម្លាំងរបស់គាត់គឺគាត់អត់ដឹងអីទេសតអ្នកដែលគេហៅអង់គ្លេសគេហៅពួក dementia ពួក dementia ហ្នឹងពួកហ្នឹងគឺអត់មានដឹងអីទេហ្នឹងតែកម្លាំងខ្លាំងណាស់អាហ្នឹងដូច home care ដែរអ្នកគ្រូធ្វើកន្លែង home care ដែរចាពួកហ្នឹងគេហៅ age care បាទបើនៅនេះដូចថាហ្នឹងហើយមានកន្លែងនេះចាស់អញ្ចឹងមានអ្នកដូចថាអត់នេះអញ្ចឹងតែគេមានបរិញ្ញាបត្រដូចថាយើងសម្លឹងភ្នែកមិនហើយនិយាយឈ្មោះមិនហ្នឹងហើយយើងត្រូវទៅពីមុខគាត់ហើយសម្លឹងភ្នែកគាត់ហ្នឹងហើយបាទវាមិនអីទេអកុសលវិបាកម្ដងកាលហ្នឹងហើយតែទៅជួបណាគ្រូចារឿងអីក៏ជួបដែរមានគាត់ស្រែកពងពេញនៅកន្លែងហ្នឹងក៏មានបាទហ្នឹងហើយដូចគ្នាហ្នឹងអ្នកគ្រូស្រែកស្ដីឲ្យយើងជេរយើងណាហ្នឹងហើយជេរពីកន្លែងមួយទៅកន្លែងមួយទៅដើមហ្នឹងហើយតែមិនទេអាហ្នឹងអកុសលយើងទៅអ្នកគ្រូគិតចឹងហ្នឹងហើយត្រឹមត្រូវហើយអីទេហ្នឹងហើយអញ្ចឹងយើងចូលមេរៀនគាត់ស្ទេអត់គ្រប់បាទហ្នឹងហើយគ្រូច្រើនណាស់នៅស្ទេអត់គ្រប់បាទយើងហៅថាសតិអត់គ្រប់ក៏បានប៉ុន្តែបើខ្មែរយើងគេហៅថាភ្លេចជំងឺភ្លេចភ្លាំងនិយាយទៅភ្លេចហ្នឹងគឺអត់មានភ្លេចដូចយើងភ្លេចខ្លះហើយភ្លេចទាំងអស់ហ្មងបាទមានខ្លះនិយាយតែឯងអញ្ចឹងក៏មានដែរណាគ្រូគឺថាហ្នឹងទៅនិយាយឯងអង្គុយនិយាយតែឯងចង់យំចង់សើចហ្នឹងឃើញទាំងអស់ហើយខ្ញុំឃើញអាហ្នឹងអកុសលវិបាកតាមភ្នែកឲ្យយើងបានឃើញអកុសលតាមតិចបានលឺហើយក៏កើតនៅសេចក្តីសង្វេគទៅសត្វលោករបស់យើងចុងក្រោយមើលទៅជីវិតរបស់ម្នាក់ខំប្រឹងយកអីទៅបានបង្កើតជំងឺអញ្ចឹងមានដឹងថាខ្លួនឯងមានអីសំបីមានកូនមានប្តីមានប្រពន្ធមានទ្រព្យក៏មិនដឹងថាខ្លួនឯងមានផងហ្នឹងហើយអញ្ចឹងយើងមិនតមេរៀនរបស់យើងអញ្ចឹងចង់សួរប្អូនថាតើបរមត្តធម៌មានប៉ុន្មានអ្វីខ្លះបរមត្តធម៌មាន4មានចិត្តបរមត្តចិត្តសិទ្ធបរមត្ត
រូបបរមត្ថនិងនិព្វានបរមត្ថ ចាសាធុបងត្រឹមត្រូវហើយតើចិត្តបរមត្ថបានដល់ចិត្តប៉ុន្មានដួងដោយសង្ខេបប៉ុន្មានដួងដោយពិស្ដារ ចិត្តបរមត្ថបានដល់ចិត្ត89ដោយសង្ខេបបានដល់ឬក៏121ពិស្ដារ ចាសាធុបងត្រឹមត្រូវហើយអរគុណច្រើនអូនប៉ុណ្ណឹងចុះ បាទអរគុណលោកគ្រូសំតិច ចាអញ្ចឹងបងកំយានជំរាបសួរបង ចាជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនទាំងអស់គ្នា ចាអញ្ចឹងចង់សួរបងថាតើចិត្ត89ដួងឬ121ដួងបើចាត់ជាខណ្ឌបានខណ្ឌប៉ុន្មានអ្វីខ្លះ ចាអ្នកគ្រូចិត្ត89ដួងឬ120ដួងបើចាត់ជាខណ្ឌបានខណ្ឌ5អ្នកគ្រូខណ្ឌ5ត្រូវទេអ្នកគ្រូ មិនត្រូវទេ ចឹងខណ្ឌ4អ្នកគ្រូ 121មិនមែន120ទេ ចាអ្នកគ្រូចិត្ត89ដួងឬ121ដួងបើចាត់ជាខណ្ឌចឹងមានតែ4ខណ្ឌអ្នកគ្រូអូមែនទេអ្នកគ្រូ ត្រូវទេ គ្រូភ្លេចបានតែចាត់ជាខណ្ឌចាត់ជាខណ្ឌជាវិញ្ញាណខណ្ឌជាវិញ្ញាណខណ្ឌអញ្ចឹងខណ្ឌទាំងអស់ហ្នឹងណាគ្រូ89ហ្នឹងត្រូវទេណាគ្រូ ចាវិញ្ញាណខណ្ឌបានតែមួយតា វិញ្ញាណខណ្ឌ ហ្នឹងហើយ ភ្លេចបាត់ហើយណាគ្រូ 89ដួងចាចិត្ត89ដួងឬ121ដួងបើចែកជាខណ្ឌគឺបានតែមួយខណ្ឌទេគឺវិញ្ញាណខណ្ឌនិយាយទៅចិត្តទាំង89ដួងឬ121ដួងគឺបានតែសភាវៈធម៌មួយទេគឺចិត្តដឹងអារម្មណ៍តែម្យ៉ាង ចាអ្នកគ្រូអ្នកគ្រូ យើងអត់យកវាបញ្ចូលទេបើយើងយកវាបញ្ចូលយើងហៅថាជាចិត្តបាតឬសម្បយុទ្ធធម៌ហ្នឹងហើយហ្នឹងយើងយកតែតួចិត្តទេណាហ្នឹងហើយអញ្ចឹងចិត្ត89ដួងឬ121ដួងបើចាត់ជាខណ្ឌបានតែខណ្ឌមួយទេគឺវិញ្ញាណខណ្ឌ ចាអ្នកគ្រូ ហ្នឹងហើយចាហើយចុះចេតសិកបរមត្តបើចាត់ជាខណ្ឌបានខណ្ឌប៉ុន្មានអ្វីខ្លះ ចាអ្នកគ្រូបើចេតសិកបរមត្តបើចាត់ជាខណ្ឌបាន3ខណ្ឌអ្នកគ្រូបានវេទនាខណ្ឌសញ្ញាខណ្ឌហើយនិងសង្ខារខណ្ឌអ្នកគ្រូ ចាសាធុត្រឹមត្រូវហើយបងអរគុណបងច្រើនប៉ុណ្ណឹងចុះ គុណខណ្ឌអ្នកគ្រូ ចាអញ្ចឹងជើញបងអូនហងសាវឿនជំរាបសួរអូន ជំរាបសួរអ្នកគ្រូ ចាខ្ញុំដូចជាលោកមុនមានបរិញ្ញាទេពីសង្កតធម៌និងអសង្កតធម៌អញ្ចឹងចង់សួរថាតើក្នុងចំណោមបរមត្តធម៌4បរមត្តធម៌ប៉ុន្មានជាសង្កតធម៌បរមត្តធម៌ប៉ុន្មានជាអសង្កតធម៌ខ្ញុំដូចជាធ្លាប់បរិញ្ញាឬមួយអត់ សុំតើអ្នកគ្រូខ្ញុំអត់តន់យល់កន្លែងហ្នឹងឯអ្នកគ្រូ ចាឥឡូវអត់តន់យល់អត់បាច់តន់សួរទេហ្នឹងហើយដូចជាធ្លាប់បរិញ្ញាពួកបកណ្ណកៈបើអ្នករៀនបកណ្ណកៈប្រហែលចេះហ្នឹងហើយអញ្ចឹងឥឡូវដូរសំណួរចុះហ្នឹងហើយសួរថាតើចិត្ត89ដួងឬ121ដួងបើចែកជាប្រភេទធំបានប៉ុន្មានប្រភេទអ្វីខ្លះ ចាអ្នកគ្រូអើយចិត្ត89ដួងឬ121ចែកជាធំបាន4ប្រភេទអ្នកគ្រូគឺកាមាវចរៈ54រូបរូប15អរូប12និងលោកុត្តរៈ8ឬ40អ្នកគ្រូ ចាហ្នឹងហើយឆ្លើយឲ្យក្បោះក្បាយបន្តិចមកកាមាវចរៈចិត្តមាន54ដួង ចាអ្នកគ្រូកាមាវចរៈចិត្តមាន54ដួងរូបាវចរៈចិត្តមាន15ដួងអរូបាវចរៈចិត្តមាន12ដួងនិងលោកុត្តរៈចិត្តមាន8ឬ40ដួងអ្នកគ្រូ ចាសាធុត្រឹមត្រូវហើយហ្នឹងហើយមួយទៀតតើចិត្ត89ដួងឬ121ដួងបើចែកជាជាតិបានប៉ុន្មានជាតិអ្វីខ្លះ ចាអ្នកគ្រូចិត្ត89ឬ121បើចែកជាជាតិបាន4ជាតិអ្នកគ្រូគឺអកុសលជាតិកុសលជាតិ
វិបាកជាតិនិងកិរិយាជាតិអ្នកគ្រូ ចាសាធុត្រឹមត្រូវហើយអូនអរគុណច្រើន ចាអរគុណអ្នកគ្រូអរគុណ ចាអញ្ចឹងសូមអញ្ជើញបងស្រីសុកសានជម្រាបសួរបង ចាជម្រាបសួរអ្នកគ្រូ ចាអញ្ចឹងចង់សួរបងថាតើភូមិរបស់សត្វទាំងអស់មានប៉ុន្មានភូមិណាខ្លះ ចាជម្រាបសួរអ្នកគ្រូភូមិរបស់សត្វមាន 4 ភូមិ ភូមិ រ រ បប ស់ ស់ ស ស ត្វ ត្វចា មាន ភូមិរ អេ បស់ស ច្ ត្វ រឡំ ទាំងអស់មានប៉ុន្មាន ភូមិរបស់សត្វទាំងអស់មាន 31 ភូមិមានកាមភូមិរូបកាមភូមិ54អាហ្នឹងគេរាប់អញ្ចឹង ភូមិ បាន ស ទេ ត្វ អ្នកគ្រូ ចាភូមិសត្វទេមិនមែនភូមិចិត្តទេ កាមអានេះចិត្តទេកាមភូមិប្រហែលនេះដូចអត់ដូចភ្លេច បើអត់ចាំកាមភូមិទេយើងរាប់ពីដើម កាម ពីដើមមកអបាយភូមិមានប៉ុន្ កា មាន មដឹង អបាយភូមិមាន អបាយភូមិ 4 អបាយភូមិមាន 4 នឹកឃើញកាមភូមិមាន 11 ភូមិមាន 11 មានអបាយភូមិ 4 មនុស្ស 1 អបាយភូមិ 4 មនុស្ស 1 5 ទេវតា 6 11ហ្នឹងហើយមាន 11 ភូមិនឹងហើយកាមភូមិហើយរូបភូមិមាន 15 មាន 16 មានអរូប16មានរូបភូមិ16ហ្នឹងហ្មងហ្នឹងហើយមាន 16ហ្នឹងហើយទៅដល់ទៅអរូបភូមិមាន 4 មានអបាយភូមិមានរូបភូមិអរូបភូមិមាន 4 មានអីខ្លះអ្នកគ្រូដូចភ្លេច ចាមិនបាច់រាប់ភូមិឈ្មោះភូមិទេរាប់តែប៉ុណ្ណឹងទៅបានហ្នឹងហើយ ចាអញ្ចឹងក៏បានដែរអញ្ចឹងមាន 4 មានកាម អត់ ភូមិ 4ទេ អរូ បើ ប សិន ភូ ជា មិ យើងចង់និ មាន យាយធំមាន 3 មាន 3ហ្នឹងហើយមានកាមភូមិរូបភូមិនិងអរូបភូមិចាអរគុណច្រើន ចាសាធុអរគុណច្រើនបងហ្នឹងហើយចឹងសូមអរគុណបងប្អូនយើងច្រើនសូមទម្លាក់ដៃចុះដោយសារតែម៉ោងរបស់យើងបានដល់ទៅហើយយើងចូលមេរៀនរបស់យើងបន្តណាហ្នឹងហើយមហាកុសលចិត្តមហាកុសលចិត្តទាំងអស់គឺមាន8ដួងប៉ុន្តែយើងបានសិក្សារួចមកបាន3ដួងហើយនេះគឺជាមហាកុសលចិត្តដួងទី3ដែលយើងបានសិក្សាកន្លងរួចមកហើយហ្នឹងហើយនឹងមុនដែលខ្ញុំសម្រាប់នោះហើយមហាកុសលចិត្តដួងទី3នេះគឺមានឈ្មោះជាភាសាបាលីថាសោមនស្សៈសហគតាំងញាណវិបយុត្តតាំងអសង្ខារិកាំងមហាកុសលចិត្តតាំងហ្នឹងហើយអញ្ចឹងនេះគឺជាមហាកុសលចិត្តដួងទី3មហាកុសលចិត្តដួងទី3នេះគឺប្រសច្ចបញ្ញាប៉ុន្តែប្រកបជាមួយនឹងសោមនស្សវេទនាមានកម្លាំងខ្លាំងកើតឡើងដោយមិនមានការបបួលដឹកនាំទេហើយមានចេតសិកប្រកប37ប្រភេទគឺអញ្ញសមាណាចេតសិក13និងសោបនៈចេតសិក24
បើនិយាយពីសោបនៈចេតសិកទាំងអស់មាន25ប៉ុន្តែនៅពេលដែលនិយាយថា24អញ្ចឹងត្រូវវាចេតសិកមួយចេញគឺវាបញ្ញាហេតុអីបានជាវាបញ្ញានៅក្នុងមហាកុសលចិត្តដួងទី3គឺដោយសារមហាកុសលចិត្តដួងទី3នេះគឺជាចិត្តដែលជាញាណវិបយុទ្ធគឺប្រសច្ចបញ្ញាប្រសច្ចបញ្ញាហេតុអីក៏វានៅតែជាមហាកុសលចឹងអត់តែបញ្ញាទេប៉ុន្តែនៅក្នុងហ្នឹងនៅមានសោបនៈចេតសិក24ទៀតឯណោះហ្នឹងហើយទើបចិត្តនេះហៅថាជាមហាកុសលដែលប្រសច្ចបញ្ញាហ្នឹងហើយគណៈសបាយរីករាយក្នុងការធ្វើបុណ្យធ្វើទានប៉ុន្តែมันបានយល់ថាបុណ្យទានហ្នឹងវាផ្ដល់ផលល្អអីទេតែមានចិត្តជ្រះថ្លាហ្នឹងហើយមានការអាណិតអាសូរចំពោះព្រះសង្ឃឬមួយក៏មានការអាណិតអាសូរចំពោះអ្នកអត់អ្នកឃ្លានអីអញ្ចឹងទៅហ្នឹងហើយហើយកើតដៃខ្លួនឯងទេมันមានអ្នកណាគេមកបបួលទេចិត្តខ្លួនឯងក៏មិនបានបបួលដែរណាហើយត្រូវចំណាំថាខ្ញុំធ្លាប់បានប្រាប់មកហើយនៅក្នុងពួកវិរតិ3ហើយនឹងអបមញ្ញា2នេះគឺมันអាចកើតរួមគ្នាទេណាហ្នឹងឯងសមាវាចាសមាកមន្តៈសមាអាជីវៈករណាមុទិតាចេតសិក5នេះគឺជាក្រុមនានាកតិចេតសិកគឺជាចេតសិកដែលកើតឡើងមួយគ្រាប៉ុន្តែនៅពេលដែលកើតគឺតលតែវាប៉ះជាមួយអារម្មណ៍របស់វាហើយកើតម្ដងបានតែមួយតែប៉ុណ្ណោះមិនកើតរួមគ្នាទេហ្នឹងហើយគឺថាបើសមាវាចានឹងកើតសមាកមន្តៈនេះអត់កើតទេសមាអាជីវៈក៏មិនកើតករណាក៏មិនកើតមុទិតាក៏មិនកើតដែរអញ្ចឹងក្នុងម្ដងនេះមហាកុសលចិត្តដួងទី3នេះគឺអាចកើតច្រើនបំផុតគឺ33ប្រភេទទេដោយដកចេតសិក4ចេញម្ដងគឺបានច្រើនបំផុត33ហ្នឹងហើយតិចបំផុត32ពេលខ្លះអត់ទាំងមានវិរតិ3ហើយនឹងអបមញ្ញា2នេះទៀតដូចជាគណៈស្ដាប់ធម៌ហើយក៏មានចិត្តជ្រះថ្លានៅក្នុងការស្ដាប់ធម៌ហ្នឹងគណៈហ្នឹងគឺអត់មានការវាចាអីទេហើយក៏អត់មានការអាណិតអាសូរឬមួយក៏មិនមានការត្រេកអរនឹងសេចក្តីសុខរបស់អ្នកណាដែរគឺគណៈនោះគឺមានតែ32ទេក្នុងទសេអស22 32ហើយក្នុងគណៈបងប្អូនស្ដាប់នេះក្នុងពេលបងប្អូនកំពុងតែស្ដាប់នេះហើយមិនបានយល់ទេប៉ុន្តែចូលចិត្តនៅក្នុងការមានសេចក្តីជ្រះថ្លានៅក្នុងការសិក្សាពធនឹងឯងក៏មានសទ្ធានៅក្នុងហ្នឹងប៉ុន្តែអត់មានបានតន់យល់អីទេព្រោះមេរៀនហ្នឹងវាដូចថ្មីដែរអត់តន់បានយល់អីពីសភាវៈអីទេមិនបានយល់ថាយ៉ាងម៉េចទេប៉ុន្តែគ្រាន់តែដាក់ចិត្តជ្រះថ្លានៅក្នុងការសិក្សាពធហ្នឹងអញ្ចឹងខណៈដែលដាក់ចិត្តជ្រះថ្លានៅក្នុងការសិក្សាពធដោយសប្បាយរីករាយហ្នឹងគឺជាមហាកុសលចិត្តដួងទី3ដោយប្រសច្ចវិរតិ3និងប្រសច្ចអបមញ្ញា2ក្នុងខណៈហ្នឹងណានឹងមានតែ32ទេបើយើងចង់រកឧទាហរណ៍ឲ្យមានដល់33គឺត្រូវតែចេតសិក5នេះណាមួយកើតឡើងជាមួយប៉ុន្តែ5នេះគឺត្រូវតែលេចមុខជាងគេហើយក្នុងគណៈវាចាមិនសម្លាប់សត្វគណៈចេតនាវាចាមិនសម្លាប់សត្វហ្នឹងទៅក៏សមាវាចានឹងកើតទៅប៉ុន្តែអត់បានយល់ថាជីវិតរបស់គេមួយជីវិតយើងមួយដូចគ្នាអីទេអត់មានបានយល់ជាលក្ខណៈយល់ដឹងអីដល់ជឿជ្រៅហ្នឹងទេគ្រាន់តែវាចាមិនសម្លាប់សត្វនៅក្នុងគណៈហ្នឹងគឺមានសមាវាចាអត់មានគុកទេគឺមានសមាកមន្តៈសមាវាចានេះអត់ទេនឹងវាចាមិនសម្លាប់គឺមានសមាកមន្តៈអត់មានសមាវាចាអត់មានសមាអាជីវៈអត់មានករុណាអត់មានមុទិតាទេគណៈវាចាមិនសម្រាប់ហ្នឹងឬមួយក៏គណៈដែលវាចាមិននិយាយកុហកទៅក៏ដោយមិនបានយល់ថាការនិយាយកុហកការនិយាយទៀងត្រង់ហ្នឹងវានាំឲ្យខ្លួនឯងមានសេចក្តីសុខឬគេមានសេចក្តីសុខអីទេមិនបានយល់ដល់ជ្រាលជ្រៅអញ្ចឹងទេហ្នឹងហើយអញ្ចឹងគណៈនោះគឺមានសមាវាចាមិនមានសមាជីវៈ
អត់មានសមាកមន្តៈអត់មានករណាអត់មានមុទិតាទេណាក្នុងខណៈដែលវាចាក់មិននិយាយពាក្យកុហកហ្នឹងហ្នឹងហើយអញ្ចឹងយើងអាចយកឧទាហរណ៍បានច្រើននៅក្នុងមហាកុសលចិត្តដួងទី3នេះគ្រាន់តែរំលឹកមេរៀនទេពីព្រោះយើងរៀនយូរហើយខ្លាចបងប្អូនយើងភ្លេចណាហ្នឹងហើយថ្ងៃនេះយើងនឹងសិក្សានៅមេរៀនថ្មីគឺមហាកុសលចិត្តដួងទី4មហាកុសលចិត្តដួងទី4នេះគឺមានឈ្មោះជាភាសាបាលីថាសោមនស្សៈសហកតាំងញាណវិបយុត្តាំងសសង្ខារិកាំងមហាកុសលចិត្តតាំងជាភាសាបាលីយើងអាចស្វាធ្យាយថាសោមនស្សៈសហកតាំងញាណវិបយុត្តាំងសសង្ខារិកាំងមហាកុសលចិត្តតាំងហ្នឹងហើយយើងអាចស្វាធ្យាយអញ្ចឹងណាហ្នឹងហើយជាសម្រាយថាមហាកុសលចិត្តប្រព្រឹត្តទៅជាមួយសោមនស្សវេទនាប្រាសចាកបញ្ញាមានកម្លាំងខ្សោយកើតឡើងដោយមានការបបួលដឹកនាំអញ្ចឹងយើងត្រូវចាប់បានអំពីមួយចំណុចរបស់មហាកុសលចិត្តដួងទី4នេះហ្នឹងហើយមាន3ចំណុចដែលយើងត្រូវកត់សម្គាល់នៅក្នុងភាសាបាលីគឺទី1សោមនស្សៈសហកតាំងហ្នឹងហើយជាសម្រាយថាប្រព្រឹត្តទៅជាមួយសោមនស្សវេទនាទី1នេះហ្នឹងហើយអញ្ចឹងនៅក្នុងមហាកុសលចិត្តដួងទី4នេះគឺប្រកបជាមួយសោមនស្សវេទនាគឺមានការសប្បាយចិត្តហ្នឹងហើយយើងដឹងហើយសោមនស្សវេទនាគឺមានការសោយអារម្មណ៍ជាទីពេញចិត្តសោយនៅអដ្ឋារម្មណ៍ឬបរិកបៈអដ្ឋារម្មណ៍ហ្នឹងហើយចំណុចទី2ដែលយើងត្រូវកត់សម្គាល់នោះគឺញាណវិបយុត្តាំងអញ្ចឹងនៅក្នុងមហាកុសលចិត្តដួងទី4នេះគឺប្រាសចាកបញ្ញានៅក្នុងការបកប្រែនេះគឺប្រាសចាកបញ្ញាទី2ហ្នឹងហើយអញ្ចឹងនៅក្នុងមហាកុសលចិត្តដួងទី4នេះគឺมันមានតួបញ្ញាទេប៉ុន្តែវានៅតែជាមហាកុសលចិត្តដោយសារតែអត់មានបញ្ញាមែនប៉ុន្តែនៅមានសោបនៈចេតសិកដទៃទៀតកើតរួមជាមួយហ្នឹងហើយมันមានអកុសលចេតសិកប្រកបទេទោះបីជាចិត្តនេះជាសសង្ខារិកាំងក៏ដោយហ្នឹងហើយចំណុចទី3ចិត្តនេះគឺជាសសង្ខារិកាំងប៉ុន្តែមិនមែនដូចសសង្ខារិកាំងរបស់អកុសលចិត្តទេសសង្ខារិកាំងរបស់មហាកុសលចិត្តគឺមិនមានថេណមិទ្ធៈទេវាគ្រាន់តែមានកម្លាំងខ្សោយប៉ុន្តែមិនមានចេតសិកណាត្រូវថែមថយទេគឺមានចេតសិកដូចគ្នាជាមួយនឹងដួងទី3ដែរអញ្ចឹងដែលពាក្យថាសសង្ខារិកាំងគឺមានន័យថាចិត្តមួយណាចិត្តមួយមានកម្លាំងខ្សោយចិត្តមួយហ្នឹងគឺមហាកុសលចិត្តហ្នឹងអញ្ចឹងសសង្ខារិកៈនេះគឺមានន័យថាមានកម្លាំងខ្សោយកើតឡើងដោយមានការបបួលដឹកនាំនេះគឺចំណុចទី3បកប្រែហើយការបបួលដឹកនាំនេះគឺមាន2ទី1គឺអ្នកដតីឬយើងហៅថាគេបបួលដឹកនាំដោយកាយដោយវាចាហ្នឹងឯងដោយកាយដោយវាចាដោយកាយគឺដោយការសរសេរសម្បត្តិដោយការប្រើដៃប្រើជើងបួញមាត់ញាក់មាត់អីជាដើមណាដោយវាចាគឺដោយការនិយាយស្ដីចេញមកអានឹងគេហើយបើខ្លួនឯងគឺបបួលដោយខ្លួនឯងគឺចិត្តបបួលចិត្តបានន័យថាដោយការត្រេះរិះដោយខ្លួនឯងគឺដោយចិត្តបបួលចិត្តអញ្ចឹងនេះគឺជា3ចំណុចនៅក្នុងមហាកុសលចិត្តដួងទី4ដែលត្រូវកត់សម្គាល់អញ្ចឹងយើងក៏អាចរកឧទាហរណ៍បានដែរខណៈសប្បាយរីករាយនៅក្នុងការធ្វើទានដោយមានការប្រាប់ណាដោយមានការប្រាប់អំពីអ្នកដែលនៅក្បែរខ្លួនយើងហ្នឹងគេប្រាប់ថាមើលម្នាក់នោះគួរអាណិតណាហ្នឹងឯង
បើមានបាយមានអីចែកគាត់ញ៉ាំខ្លះទៅគេឃើញយើងកំពុងតែមានបាយញ៉ាំហ្នឹងហើយគេក៏ប្រាប់យើងអញ្ចឹងណាយើងបើសិនជាគេអត់ប្រាប់ទេយើងអត់ធ្វើទេប៉ុន្តែដោយតែគេប្រាប់ទៅក៏មើលឃើញទៅក៏គួរឲ្យអាណិតនឹងដែរមើលឃើញអ្នកសុំទានហ្នឹងគួរឲ្យអាណិតណាអ្នកសុំទានអ្នកសុំទានហើយនេះគឺយើងថាជាបុគ្គលកចុះហើយបុគ្គលខគឺគេនៅក្បែរយើងហ្នឹងគេថាគេប្រាប់ថាហ្នឹងម្នាក់នោះគួរអាណិតណាស់ណាហ្នឹងហើយម្នាក់នោះគួរឲ្យអាណិតណាស់ហើយយើងក៏កលេចទៅឃើញហ្នឹងហើយឃើញអ្នកសុំទានហ្នឹងគួរអាណិតមែនហ្នឹងហើយគួរអាណិតមែនក៏កើតចិត្តអាណិតហ្នឹងតាមអ្វីដែលគេបានប្រាប់ហ្នឹងអាណិតហ្នឹងអញ្ចឹងបុគ្គលកយើងនេះក៏កើតនៅការអាណិតតាមដែលអ្វីដែលគេប្រាប់ហ្នឹងកើតការអាណិតអសូរអ្នកសុំទានកើតការអាណិតអសូរហ្នឹងព្រមដោយភាពរីករាយនៅក្នុងហ្នឹងយើងចេះឆ្ងល់ថាអាណិតអសូរមិនត្រូវមានភាពរីករាយវាត្រូវតែមានវេទនានៅក្នុងហ្នឹងទោះបីជាមិនសាច់អាក់កាយទេប៉ុន្តែគឺមានវេទនានៅក្នុងហ្នឹងគឺព្រមដោយភាពរីករាយយើងកុំគិតថារីករាយហ្នឹងតើតែសើចក្អាកក្អាយចេញមកសប្បាយចិត្តហ្នឹងមើលគួរអាណិតណាមិនមែនអញ្ចឹងទេហ្នឹងហើយអញ្ចឹងខណៈដែលគេប្រាប់ហ្នឹងហើយក៏អើតឃើញទៅក៏មានការអាណិតអាសូរព្រមដោយភាពរីករាយហ្នឹងមិនមែនសើចឃើញគេហើយអាណិតហើយសើចក្អាកក្អាយចំអកគេទេណាមិនមែនទេប៉ុន្តែវាមកជាមួយនឹងការអាណិតអាសូរហ្នឹងឯងចឹងនេះគឺជាមហាកុសលចិត្តដួងទី4ខណៈហ្នឹងគឺអត់មានបញ្ញាអីទេអត់បានយល់ថាហេតុតែគ្នាធ្វើបន់តិចបានគ្នាខ្លាយជាអ្នកសុំទានហ្នឹងឯងអត់មានបានយល់អញ្ចឹងទេណាហ្នឹងឯងអញ្ចឹងខណៈនោះអត់មានតួបញ្ញាអីទេហ្នឹងឯងនេះឧទាហរណ៍មួយអានេះគឺមានចេតសិកអត់តន់ដល់ខាងក្រោមចាំដល់ខាងក្រោមចាំគិតចេតសិករកឧទាហរណ៍សិនហ្នឹងឯងឬមួយក៏គណៈដែលមិត្តភ័ក្តិគេហៅឲ្យមកស្ដាប់ធម៌ហ្នឹងឯងបុគ្គលខទៀតហ្នឹងមិត្តភ័ក្តិយើងហ្នឹងឯងហើយមិត្តភ័ក្តិហ្នឹងគេកំពុងតែស្ដាប់ធម៌ដល់យើងមកហ្នឹងឯងយើងមកឃើញគេទៅក៏គេក៏ប្រាប់យើងថាធម៌នេះពីរោះណាធម៌នេះពីរោះធម៌នេះពីរោះណាហ្នឹងឯងពីរោះហ្នឹងមិនមែនជាប់នៅក្នុងលោភៈទេណាហ្នឹងឯងធម៌នេះពីរោះណាសំដែងដោយលោកគ្រូសានសុជាចេះចុះណាសំដែងដោយលោកគ្រូសានសុជាណាគេប្រាប់យើងយើងនឹងក៏មានអាចិត្ត
មានសទ្ធាហ្នឹងជាមួយលោកគ្រូសានសុជានឹងដែរដល់តែពេលមិត្តភ័ក្តិនាងគេនិយាយថាធន់នឹងបរោះណាសំដែងដល់លោកគ្រូសានសុជាក៏ហ្នឹងឯងគេថាស្ដាប់ទៅបរោះណាសំដែងដល់លោកគ្រូសានសុជាអ្នកទៅចេញថ្មីយើងក៏ដាក់ចិត្តស្ដាប់តាមអ្វីដែលមិត្តភ័ក្តិប្រាប់នឹងទៅនឹងដាក់ចិត្តស្ដាប់មកហ្នឹងមិនមែនបំណងមកស្ដាប់ធម៌ទេប៉ុន្តែដោយការបរិយាយពីមិត្តភ័ក្តិហ្នឹងក៏ដាក់ចិត្តស្ដាប់តាមអ្វីដែលមិត្តភ័ក្តិប្រាប់ថាពីរោះហ្នឹងប៉ុន្តែខ្លួនឯងហ្នឹងវាមានសទ្ធាជាមួយលោកគ្រូស្រាប់ហើយអញ្ចឹងដាក់ចិត្តស្ដាប់តាមនឹងដាក់ចិត្តស្ដាប់ដោយមានសទ្ធានៅក្នុងហ្នឹងអត់មានបញ្ញាទេគ្រាន់តែមានសទ្ធាតែប៉ុណ្ណោះអានេះមានតែសទ្ធាទេអានេះមានតែសទ្ធាអត់មានវិរតិ3មិនមានវិរតិហើយក៏មិនមានអបមញ្ញដែរអត់មានអបមញ្ញទេក្នុងគណៈដាក់ចិត្តស្ដាប់ហ្នឹងអាខាងលើមានករណាមួយអត់មានវិរតិវិរតិ3វិរតិ3វាមុទិតាមួយហ្នឹងហើយនេះគឺជាឧទាហរណ៍ពីរផ្សេងគ្នាហ្នឹងហើយនៅក្នុងហ្នឹងគឺយើងអាចឧទាហរណ៍បានច្រើនប៉ុន្តែនេះខ្ញុំឧទាហរណ៍ឲ្យតែពីរទេដើម្បីបញ្ចូលបងប្អូនយើងថានៅក្នុងឧទាហរណ៍ទី1នេះគឺមានបញ្ញាអត់មានបញ្ញាទេហ្នឹងហើយហើយប៉ុន្តែមានករណានៅក្នុងហ្នឹងបើមានករណាគឺត្រូវវាវិរតិ3ហើយនឹងវាមុទិតាមួយចេញវា4វានានាកតាចេ4ចេញហ្នឹងហើយចំណែកឧទាហរណ៍ទី2នេះគឺមានតែសទ្ធាហ្នឹងហើយនឹងពួកសោបនៈចេតសិកផ្សេងទេដោយវាបញ្ញាផងវាវិរតិផងវាអបមញ្ញាទៀតក្នុងខណៈហ្នឹងអត់មានទាំងបញ្ញាអត់មានទាំងវិរតិ3មិនមានទាំងអបមញ្ញា2អត់មានណាហ្នឹងអញ្ចឹងនេះគឺជាឧទាហរណ៍បងប្អូនយើងអាចរកឧទាហរណ៍ផ្សេងពីនេះក៏បានដែរណាដោយយើងសំអាងទៅលើការដែលយើងចេះចាំមើលខ្ញុំប្រាប់លើកមុនគឺខ្ញុំធ្លាប់បានប្រាប់ម្ដងដែរណាឥឡូវបន្តទៅតិចទៀតថាតើមហាកុសលចិត្តដួងទី4នេះមានចេតសិកប្រកបប៉ុន្មានមហាកុសលចិត្តដួងទី4គឺមានចេតសិកកើតរួមជាមួយ37ប្រភេទដោយមហាកុសលចិត្តដួងទី3ដែរអញ្ចឹងអត់ខុសគ្នាទេមហាកុសលចិត្តដួងទី3និងមហាកុសលចិត្តដួងទី4គឺមានចេតសិកស្មើគ្នាគឺ37ប្រភេទដូចគ្នាគឺអញ្ញសមានាចេតសិក13និងសោបនៈចេតសិក24ដោយវាបញ្ញាទោះបីជាចិត្តពីរនេះខុសគ្នាត្រង់អសង្ខារិកាំងនិងសសង្ខារិកាំងក៏ដោយប៉ុន្តែចំពោះចេតសិកគឺមិនខុសគ្នាទេខុសតែឈ្មោះចិត្តហ្នឹងហើយប៉ុន្តែចេតសិកអត់ដូចគ្នាទេប៉ុន្តែកម្លាំងរបស់ចិត្តហ្នឹងអត់ដូចគ្នាទេមួយគឺមានកម្លាំងខ្លាំងមួយមានកម្លាំងខ្សោយហ្នឹងហើយដួងទី3មហាកុសលចិត្តដួងទី3គឺមានកម្លាំងខ្លាំងកើតឡើងដោយខ្លួនឯងដោយការគិតឃើញខ្លួនឯងហ្នឹងហើយដួងទី4គឺมันបានគិតឃើញខ្លួនឯងទេទាល់តែគេបរិយាយប្រាប់ឬមួយក៏ដោយការបបួលចិត្តខ្លួនឯងបបួលខ្លួនឯងហ្នឹងទៅចិត្តនឹងកើតឡើងប៉ុន្តែតួចេតសិកអត់ខុសគ្នាដូចគ្នារកឧទាហរណ៍ហ្នឹងដួងទី3ដួងទី4ខុសគ្នាតែត្រង់ដួងទី4ហ្នឹងមានគេបបួលតែប៉ុណ្ណោះហ្នឹងហើយបើយើងចេះមហាកុសលចិត្តដួងទី3រកដួងទី4ស្រួលទេណាថែមតែគេប្រាប់មួយមកណាហ្នឹងហើយ
ចឹងយើងមានតែប៉ុណ្្នឹងឯងយកតាមមកដួលបានហើយបើបងប្អូនយើងមានអីឆ្ងល់ក៏សូមលើកមកបើមិនមានអីឆ្ងល់ទេអាចលើកជាឧទាហរណ៍ហ្នឹងឯងខ្ញុំចង់ទាញទៅប្រាប់បងប្អូនយើងបន្តិចប៉ុន្តែឥឡូវវាម៉ោងរៀងច្រើនបន្តិចចង់ទាញទៅឲ្យមើលនៅក្នុងមហាកុសលចិត្តវិធីរបស់មហាកុសលចិត្តតែចង់ទាញតិចវិធីដើម្បីឲ្យយើងស្គាល់អំពីវិធីចិត្តយ៉ាងម៉េចណាហ្នឹងហើយនេះគឺជាវិធីចិត្តដែលលោកចាស់គ្រូលោកបានគូសមកយើងស្រួលមើលហើយស្រួលចាំស្រួលយល់ទៀតណាហ្នឹងហើយនេះគឺខាងលើនេះគឺហៅថាបញ្ចទ្វា5នោះគឺមានចក្ខុទ្វានេះចាប់ពីអាវចនៈចក្ខុវិញ្ញាណសម្បដិឆនៈសន្តិរណៈវោធវណៈជាវណៈតតិលំបណៈនេះមកយើងហៅថាចក្ខុទ្វានេះត្រឹមនេះមកដល់អាវចនៈសោតវិញ្ញាណសម្បដិឆនៈសន្តិរណៈវោធវណៈជាវណៈតតិនេះយើងហៅថាជាដល់លើចក្ខុទ្វាខាងសោតវិញ្ញាណនេះគឺសោតទ្វាដល់អាវចនៈខៀនវិញ្ញាណសម្បដិឆនៈសន្តិរណៈវោធវណៈជាវណៈតតិនេះយើងឲ្យឈ្មោះថាជាខៀនទ្វាហ្នឹងអាវចនៈជីវហាវិញ្ញាណសម្បដិឆនៈសន្តិរណៈវោធវណៈជាវណៈ7នេះតតិ2នេះទៀតយើងឲ្យឈ្មោះថាជាខៀនទ្វាសំទោសជីវហាទ្វាដល់អាវចនៈកាយវិញ្ញាណសម្បដិឆនៈសន្តិរណៈវោធវណៈជាវណៈតតិលំបណៈ2យើងឲ្យឈ្មោះថាជាកាយទ្វាអញ្ចឹងទ្វាខាងលើនេះគឺមាន5ណាហ្នឹងហើយគឺចក្ខុទ្វាសោតទ្វាខៀនទ្វាជីវហាទ្វានិងកាយទ្វា5នេះយើងអាចហៅតាមមួយម៉ាត់ក៏បានដែរហៅថាបញ្ចទ្វាបញ្ចគឺ5ណាហ្នឹងឯងហើយទ្វា5នេះយើងត្រូវដឹងថានៅកន្លែងណាដែលមហាកុសលចិត្តកើតនេះមហាកុសលចិត្តកើតគឺនៅត្រង់នេះមហាកុសលចិត្តគឺធ្វើជាវនកិច្ចនេះនៅកន្លែងចវ័ន7នេះអញ្ចឹងយើងរៀនអំពីមហាកុសលចិត្តដួងទី4អញ្ចឹងមហាកុសលចិត្តដួងទី4នេះគឺអាចប្រព្រឹត្តទៅតាមទ្វាទាំង5បានមហាកុសលចិត្តដួងទី4មិញណាទាំងអស់ហ្នឹងមហាកុសលចិត្តទាំង8ដួងប៉ុន្តែដែលយើងរៀនមិញហ្នឹងគឺមហាកុសលចិត្តដួងទី4អញ្ចឹងយើងមហាកុសលចិត្តដួងទី4គឺកើតនៅត្រង់ជាវណៈ7ហ្នឹងហើយបើដួងទី4ហ្នឹងកើតបានន័យថាចវ័នទី1នេះក៏មហាកុសលចិត្តដួងទី4រលត់ទៅមហាកុសលចិត្តដួងទី4ទៀតមហាកុសលចិត្តដួងទី4ទៀតមហាកុសលចិត្តដួងទី4ទៀតមហាកុសលចិត្តដួងទី4មហាកុសលចិត្តដួងទី4មហាកុសលចិត្តដួងទី4អញ្ចឹងមហាកុសលចិត្តដួងទី4នេះគឺកើត7ដងណាកើត7ដងប៉ុន្តែប្រភេទចិត្តតែមួយទេគឺមហាកុសលចិត្តដួងទី4ដូចគ្នាប៉ុន្តែមិនមែនមហាកុសលចិត្តដួងចវ័នទី1នេះគឺជាមហាកុសលចិត្តដួងទី4ចវ័នទី2ទេណាយើងត្រូវដឹងថាចិត្តកើតនៅត្រង់ណារលត់នៅត្រង់ហ្នឹងកើតម្ដងបានតែមួយខណៈទេហ្នឹងហើយអញ្ចឹងមហាកុសលចិត្តដួងទី4កើតនៅត្រង់ចវ័នទី1ក៏រលត់ទៅជាបច្ច័យឲ្យមហាកុសលចិត្តដួងទី4កើតម្ដងទៀតគឺនៅកើតមួយទៀតគឺនៅចវ័នទី2ហ្នឹងហើយដល់ចវ័នមហាកុសលចិត្តដួងទី4ចវ័នទី2នេះរលត់ទៅជាបច្ច័យឲ្យមហាកុសលចិត្តដួងទី4ចវ័នទី3កើតឡើងថ្ងៃបន្តគ្នារហូតទៅដល់ចវ័នទី7របស់មហាកុសលចិត្តដួងទី4ប្រភេទចិត្តតែមួយទេប៉ុន្តែចិត្តនឹងវាកើត7ដងណាហ្នឹងហើយ
ហើយនៅពេលដែលមហាកុសលចិត្តដួងទី4នេះដែលប្រព្រឹត្តទៅតាមទ្វារណាមួយហ្នឹងហើយតាមចក្ខុទ្វារក្តីកើតម្ដងបានតែមួយទ្វារទេតាមសោតទ្វារក្តីហ្នឹងហើយតាមឃានទ្វារក្តីតាមជីវហាទ្វារក្តីតាមកាយទ្វារក្តីហ្នឹងហើយកើតមហាកុសលចិត្តដួងទី4ដែលប្រព្រឹត្តទៅតាមបញ្ចទ្វារទាំង5នេះគឺដឹងតែបរមត្តធម៌ទេណាដឹងតែបរមត្តធម៌ទេអញ្ចឹងមហាកុសលចិត្តដួងទី4នេះគឺអត់មានអបមញ្ញាទេណាអបមញ្ញាមិនអាចកើតនៅតាមបញ្ចទ្វារទេអបមញ្ញាចេតសិកនេះគឺមានសត្វជាអារម្មណ៍ហ្នឹងហើយអបមញ្ញាចេតសិកនេះគឺមានសត្វជាអារម្មណ៍មានសត្វជាអារម្មណ៍សត្វដែលមានទុក្ខគឺករណាហើយសត្វដែលបានសុខគឺមុទិតាអញ្ចឹងករណានិងមុទិតាมันអាចកើតជាមួយមហាកុសលចិត្តដួងទី4នៅក្នុងបញ្ចទ្វារបានទេហ្នឹងហើយគឺវាកើតនៅក្នុងមโนទ្វារដែលជាបញ្ញត្តិមិនមែនមโนទ្វារដែលមានតទាទេពីព្រោះមโนទ្វារដែលមានតទាក៏ដឹងបរមត្តដែរនឹងអញ្ចឹងនៅក្នុងមโนទ្វារដែលដឹងនៅបញ្ញត្តិនៅក្នុងមโนទ្វារដែលដឹងបញ្ញត្តិបានករណានិងមុទិតានឹងកើតអញ្ចឹងណាចង់ប្រាប់បងប្អូនយើងអញ្ចឹងហ្នឹងហើយនៅក្នុងជីវ័នដែលជាមโนទ្វារតទាខាងលើនេះក៏មហាកុសលចិត្តដួងទី4នេះក៏អាចប្រព្រឹត្តទៅតាមនឹងដែរហើយមហាកុសលចិត្តដួងទី4នេះវាអាចប្រព្រឹត្តទៅតាមចក្ខុទ្វារយ៉ាងម៉េចហ្នឹងហើយនៅពេលដែលឃើញដូចខ្ញុំឧទាហរណ៍ឲ្យមិញហ្នឹងហើយខណៈដែលឃើញហើយក៏កើតនៅការអាណិតនេះអត់មានទេហ្នឹងហើយការអាណិតអត់មាននៅក្នុងបញ្ចទ្វារនេះទេហ្នឹងហើយតែវាមិនសមរហូតមកដល់កើតការអាណិតនេះការអាណិតនៅក្នុងមโนទ្វារដែលជាបញ្ញត្តិនេះវាមិនសមប៉ុន្តែនៅក្នុងហ្នឹងគឺអត់មានអបមញ្ញាទេនៅក្នុងបញ្ចទ្វារនេះអត់មានទេនេះចង់ប្រាប់បងប្អូនយើងប៉ុណ្្នឹងឯងចឹងបើមានអីឆ្ងល់ក៏សូមលើកឡើងមកហើយបើមានអីចង់រកឧទាហរណ៍ក៏អាចរកបានឧទាហរណ៍មានច្រើនណាស់ថ្ងៃដូចខ្ញុំបានប្រាប់បងប្អូនយើងហើយថាឧទាហរណ៍នេះបើសិនជាអត់មានបញ្ញាមានប៉ុន្តែវានៅមានសោបនៈចេតសិកផ្សេងទៀតអញ្ចឹងយើងអាចរកមកនៅក្នុងសោបនៈចេតសិកហ្នឹងជាសោបនៈចេតសិកណាដែលវាលេចធ្លោហ្នឹងហើយលោកគ្រូចម្រើនពរលោកគ្រូចាសំណួរគ្រូកន្លែងប្រមាញ់មិញដូចស្ដាប់តន់លោកគ្រូថាបើសិនវាកើតតាមមโนទ្វារបើមโนទ្វារនឹងមានតទាវាអត់កើតដែរមែនទេគ្រូក៏មិនអត់កើតទេណាតទាហ្នឹងគឺមโนទ្វារដែលមានតទាគឺដឹងបរមត្តធម៌ជាអារម្មណ៍សុទ្ធមិនដឹងបញ្ញត្តិទេអញ្ចឹងនៅពេលណាដែលយើងឃើញមโนទ្វារដែលមានតទាហ្នឹងគឺអត់មានករណាមុទិតានៅក្នុងមហាកុសលហ្នឹងអត់មានទេមហាកិរិយាក៏ដូចគ្នាដែរព្រោះមហាកិរិយាមានអបមញ្ញាដែរអញ្ចឹងមហាកិរិយាហ្នឹងក៏អត់ប្រព្រឹត្តទៅតាមមโนទ្វារណាដែលមានតទាដែរហើយនឹងអត់ប្រព្រឹត្តទៅតាមបញ្ចទ្វារទេឲ្យតែមានករណាមុទិតាហ្នឹងមិនកើតទេបានន័យថាមហាកុសលហ្នឹងអាចប្រព្រឹត្តទៅតាមទ្វារទាំង5ខាងលើបានហើយនឹងទៅប្រព្រឹត្តទៅតាមមโนទ្វារដែលមានតទាបានប៉ុន្តែអត់មានករណាមុទិតាកើតឡើងជាមួយទេតែវាសំការឃើញនឹងមកក៏សំការឃើញតាមចក្ខុទ្វារមកវាកើតនៅមហាកុសលតាំងពីចក្ខុទ្វារមកម្លេះប៉ុន្តែអត់ទាន់មានករណាមុទិតាទេរហូតមកដល់បញ្ញត្តិចាប់ថាសត្វនឹងគួរឲ្យអាណិតថ្ងៃនៅក្នុងមโนទ្វារនឹងឯងក៏កើតការអាណិតឡើងហ្នឹងទៅករណានឹងកើតឡើងនៅក្នុងមโนទ្វារអញ្ចឹងណាអូនេះគ្រូហើយអញ្ចឹងភិជនដូចយើងថាពេលដែលអារម្មណ៍វាទៅដល់តទាបានលុណាជាអតិមហន្តារម្មណ៍អញ្ចឹងណាគ្រូប៉ុន្តែបើសិនជាអបមញ្ញា2ហ្នឹង
មិនអ្នកគ្រូអារម្មណ៍វាមិនអាចជាអតិ អបម អត្ថា ញ្ញា រម្មណ៍ ពី បាន អារម្មណ៍របស់វាគឺជាបញ្ញត្តិមិនមែនករណាមុទិតាហ្នឹងជាបញ្ញត្តិទេណាករណាមុទិតាគឺជាតួចេតសិកតួចេតសិកយើងដឹងហើយវាគឺជាចេតសិកបរមត្តវាជាបរមត្តធម៌ប៉ុន្តែតួចេតសិកពីរហ្នឹងអារម្មណ៍របស់វាគឺបញ្ញត្តិអញ្ចឹងណាហ្នឹងហើយអញ្ចឹងនៅក្នុងបញ្ចទ្វាក្តីនៅក្នុងមโนទ្វាដែលមានតទាក្តីអារម្មណ៍របស់បញ្ចទ្វានិងអារម្មណ៍របស់មโนទ្វាដែលមានតទាហ្នឹងគឺអារម្មណ៍របស់ទ្វាទាំងនេះគឺដឹងនៅបរមត្តធម៌មិនដឹងនៅបញ្ញត្តិទេអញ្ចឹងហើយបានជាមិនមានករណានិងមុទិតាទេនៅពេលដែលវាដឹងអារម្មណ៍ហ្នឹង អូយល់ច្បាស់អ្នកគ្រូ កណាទេ អរគុណអ្នកគ្រូអរគុណ កណា មុនវងគិតថាគិតអ្នកគ្រូមុនវងគិតថាឲ្យតែមโนទ្វាវាដឹងតែដឹងអបញ្ញត្តិតែអ្នកគ្រូបានបញ្ជាក់បន្ថែមដូចចេះដឹងមួយទៀតអ្នកគ្រូ មโนទ្វាមโนទ្វាដែលដឹងបញ្ញត្តិបានវាតលតែមានវាសំមកលោកម្ចាស់នៅក្នុងបរិច្ឆេទទី4នៅក្នុងមโนទ្វាទី1ទី2គឺអត់ដឹងនៅបញ្ញត្តិទេដឹងនៅបរមត្តចំណែកមโนទ្វាទី3ទី4ទៅដឹងនៅបញ្ញត្តិហ្នឹងហើយ អរអ្នកគ្រូ ប៉ុណ្ណឹងអញ្ចឹងសារឹមហ្វូនសូមអញ្ជើញអ្នកមីងសារឹមអ្នកមីងភេងសារឹមសូមអញ្ជើញអ្នកមីងមានអីលើកដៃហ្នឹងហើយអ្នកមីងលើកដៃប្រហែលជាលើករវល់ទៅណាឬមួយក៏អត់ចេះបើកអ្នកមីងហ្នឹងអញ្ចឹងសូមអញ្ជើញចិត្តសុខខនសូមអញ្ជើញ ចាសូមគោរពជម្រាបសួរអ្នកគ្រូខ្ញុំសូមឈ្មោះថាដោយប្រកាសគេប្រកាសព័ត៌មានដោយ post sticker ឬក៏ដោយតែគេផ្សព្វផ្សាយព័ត៌មានតាមវិទ្យុឬក៏គេផ្សាយតាមភូមិអញ្ចឹងអាហ្នឹងក៏ចាត់ទុកជាសង្ខារិកាំងដែរមែនទេគ្រូករណីដែលយើងអត់ដឹងហើយដល់ពេលគណៈយើងឮក៏យើងជួបពួកគាត់ណា បើសិនជាយើងអត់មានគណៈហ្នឹងយើងអត់បានគិតថានឹងចង់ដឹងរឿងហ្នឹងទេឬមួយក៏សន្ទុះចិត្តរបស់យើងមើលទៅតាមសន្ទុះចិត្តរបស់យើងបើសិនជាសន្ទុះចិត្តរបស់យើងហ្នឹងវាខ្លាំងក្លាដោយថាគេផ្សាយមកយើងរងចាំតែថាអូអាហ្នឹងចាំយូរហើយដល់ឮគេផ្សាយមកអាចិត្តហ្នឹងវាផ្ទុះមកតែម្ដងហ្នឹងគឺអត់មានជាសសង្ខារិកាំងទេវាគឺជាអសង្ខារិកាំងព្រោះសន្ទុះចិត្តរបស់យើងវាខ្លាំងអញ្ចឹងណាហ្នឹងហើយប៉ុន្តែបើសិនជាយើងនៅសុកក៏សាប់តែឮតែគេនិយាយមកដោយមិនបានគិតទុកពីមុនទេសាប់តែឮអូអាហ្នឹងអញ្ចឹងនោះហ្នឹងហើយអាហ្នឹងគឺសសង្ខារិកាំងឯងអញ្ចឹងណា ចាអរគុណគ្រូ អ្នកគ្រូសូមអធិស្ឋានអ្នកគ្រូមិញខ្ញុំអត់សូវចេះចុចអាZoom ហ្នឹងអ្នកគ្រូមកឲ្យទៅណាណី ចាអត់អីអ្នកមីងចា អធិស្ឋានអ្នកគ្រូ ចុះអ្នកមីងមានសំណួរអីទេឬមួយចង់រកឧទាហរណ៍មហាកុសលចិត្តដួងទី4មិញចង់អ្នកគ្រូអើយអត់សូវយល់ដែរអ្នកគ្រូពយល់នឹងអត់សូវយល់អ្នកគ្រូចាំស្ដាប់ទៀតក៏បាន ចាហ្នឹងឥឡូវម្ដងទៀតណា ម្ដងទៀតអំពីមហាកុសលចិត្តនេះយើងទៅដឹងថាដែលហៅថាមហាកុសលចិត្តនេះពីព្រោះវាមានពួកសោបនៈចេតសិកនឹងប្រកបជាមួយហ្នឹងហើយអញ្ចឹងបើយើងចេះចេតសិកអ្នកដែលរៀនចេតសិកមានព្រៀបហ្នឹងហើយអ្នកដែលចេះចេតសិកគឺមានព្រៀបដោយសារដូចខ្ញុំនិយាយចឹងបើសិនជាយើងអត់ចេះចេតសិកទេយើងរកឧទាហរណ៍អត់ឃើញហ្នឹងហើយបើយើងអត់ចេះចេតសិកទេយើងរកឧទាហរណ៍អត់ឃើញទេហ្នឹងហើយប៉ុន្តែបើយើងចេះចេតសិកយើងមានព្រៀបអញ្ចឹងដូចខ្ញុំឧទាហរណ៍ឲ្យអញ្ចឹងក្នុងមហាកុសលចិត្តដួងទី4មិញហ្នឹងក្នុងគណៈវាចាដោយមិនបានយល់ថា
តួជីវិតគេមួយជីវិតយើងមួយនឹងដូចគ្នាអីទេណាប៉ុន្តែវាចាកមិនសម្រាប់សត្វគណៈវាចាកនឹងគឺជាសមាកមន្តៈហ្នឹងហើយឃើញទេយើងរៀនមកសមាកមន្តៈគឺចេតនាវាចាកមែនទេហ្នឹងហើយចេតនាវាចាកនៅការសម្លាប់ចេតនាវាចាកនៅការលួចចេតនាវាចាកនៅការប្រព្រឹត្តខុសក្នុងកាមអញ្ចឹងខណៈដែលចិត្តចង់សម្លាប់ប៉ុន្តែវាចាកមិនសម្លាប់វិញហ្នឹងហើយសត្វហ្នឹងមើលទៅចង់សម្លាប់ចិត្តហ្នឹងវាចង់សម្លាប់ប៉ុន្តែសត្វតាវាមានអចេតនាមួយទៅវាចាកវាមានអាធម្មជាតិមួយហ្នឹងទៅវាចាកមិនឲ្យសម្លាប់វិញអញ្ចឹងធម្មជាតិវាចាកមិនឲ្យសម្លាប់នោះគឺជាតួសមាកមន្តៈនេះហ្នឹងហើយសមាកមន្តៈនេះវាកើតឡើងតែនៅពេលដែលមានរឿងអាក្រក់ទេហ្នឹងហើយនៅពេលដែលចិត្តចង់សម្លាប់មិនសម្លាប់វិញអាហ្នឹងហើយគឺសមាកមន្តៈហ្នឹងហើយនៅពេលដែលចង់លួចគេឃើញរបស់គេហ្នឹងសមតែលួចបានហ្នឹងឯងចិត្តហ្នឹងចង់លួចប៉ុន្តែដោយមានសមាកមន្តៈនឹងកើតឡើងហ្នឹងឯងវាចាក់មិនលួចឃើញទេហ្នឹងឯងវាចាក់មិនលួចវិញហ្នឹងតលតែមានរឿងអាក្រក់កើតបានសមាកមន្តៈហ្នឹងវាទៅវាចាក់បើអត់មានរឿងអាក្រក់អីកើតឡើងទេសមាកមន្តៈហ្នឹងវាក៏មិនដឹងថាទៅវាចាក់អីដែរដូចមុខយើងប្រឡាក់ខ្ជុំអញ្ចឹងណាបើមុខយើងប្រឡាក់ខ្ជុំទៅយើងអាចយកទឹកមកលុបបានអញ្ចឹងតួខ្ជុំហ្នឹងដូចជារឿងអាក្រក់កាយទុច្ចរិតហ្នឹងឯងការសម្លាប់សត្វការលួចឬមួយក៏ការប្រព្រឹត្តខុសក្នុងកាមហ្នឹងហើយដល់តួទឹកដែលលាងខ្ជុំហ្នឹងដូចតួសមាកមន្តៈអញ្ចឹងតតែមានខ្ជុំប្រឡាក់ទៅអាចយកទឹកមកលាងយ៉ាងណាមិញសមាកមន្តៈនេះតតែមានចិត្តចង់សម្លាប់តមានចិត្តចង់លួចតមានចិត្តចង់ប្រព្រឹត្តខុសក្នុងកាមហើយក៏មានការវាចាកទៅមានការវាចាកនឹងកើតឡើងបើអត់មានការប្រព្រឹត្តខុសទាំងកាយទុច្ចរិតទាំងនោះទេក៏សមាកមន្តៈនឹងវាអត់ដឹងទៅវាអីដែរហ្នឹងហើយដូចខ្ញុំឧទាហរណ៍មុខផ្លាក់ខ្ជុំអញ្ចឹងណាហ្នឹងហើយអញ្ចឹងការចេះចេតសិកហ្នឹងគឺមានព្រៀបអញ្ចឹងឯងឬមួយក៏យើងចង់រកឧទាហរណ៍អំពីយើងឃើញអ្នកណាគេបានជាពីជំងឺអីចឹងក៏ជួយអគេទៅហ្នឹងហើយដោយភាពសប្បាយរីករាយអញ្ចឹងខណៈដែលយើងជួយអដោយភាពសប្បាយរីករាយហ្នឹងគឺមុទិតាហ្នឹងកើតឡើងសោមនស្សហ្នឹងកើតឡើងមុទិតាហ្នឹងកើតឡើងដួងទី3ប៉ុន្តែបើមានការប្រាប់ហ្នឹងហើយបើមានការប្រាប់ហ្នឹងហើយគេប្រាប់អីអញ្ចឹងណាគេប្រាប់ទៅជួយអគេហ្នឹងហើយជួយអគេឃើញគេទៅសេនៅក្នុង Facebook ទៅហ្នឹងហើយគេថាខ្ញុំបើកប្រាក់ខែហើយខ្ញុំក៏យកចំណែកខ្លះណាយកចំណែកខ្លះទៅជូនចាស់ដែលគាត់ពុំមានទីពឹងយើងមើលហើយក៏មានចិត្តជួយអគេជួយអគេអ្នកដែលគេធ្វើបុណ្យនោះណាហ្នឹងឯងយើងជួយអគេនៅពេលដែលគេនិយាយបរិយាយដោយកាយវិការអញ្ចឹងមកយើងជួយអគេអញ្ចឹងឋានៈហ្នឹងគឺមុទិតានឹងកើតឡើងប្រកបជាមួយភាពរីករាយផងដួងទី4ដោយសារការប្រាប់ពីអ្នកនោះទេបើគេមិនបរិយាយអញ្ចឹងទេមហាកុសលចិត្តហ្នឹងក៏អត់កើតដែរអញ្ចឹងណាហ្នឹងហើយអាហ្នឹងគឺមុទិតាកើតឬមួយក៏អត់មានចេតសិកទាំង5នេះទេយើងអាចរកមើលចេតសិកណាផ្សេងទៅដូចជាសទ្ធាឬមួយក៏ការលះអលោភៈអីហ្នឹងលះដោយមិនចង់បានអីហ្នឹងហើយមិនជាប់ជំពាក់អីអញ្ចឹងឬមួយក៏នៅក្នុងចេតសិកផ្សេងទៀតដូចចេតសិកណាដែលយើងចេះណាយើងមើលទៅយើងអាចចេះនៅក្នុងដូចជាសតិអីអញ្ចឹងទៅគណៈរលឹកដឹងពីសភាវៈធម៌អីហ្នឹងប៉ុន្តែអត់មានបញ្ញានៅក្នុងហ្នឹងទេប៉ុន្តែសតិដែលរលឹកដឹងសភាវៈធម៌ច្រើនតែមានបញ្ញាណាយើងបាច់យកទេយើងយកអាណាដែលស្រួលសម្រាប់យើងហ្នឹងហើយដូចជាសទ្ធាមានការជ្រះថ្លាមានការទុកចិត្តទៅលើពធថាពធហ្នឹងគឺល្អហ្នឹងរៀនពធទៅដឹងតែល្អហើយហ្នឹងគឺសទ្ធាកើតឡើងហ្នឹងហើយអញ្ចឹងយើងអាចរកឧទាហរណ៍បានច្រើនឲ្យតែយើងចេះនៅចេតសិកបើអ្នកដែលអត់ចេះចេតសិកពិបាករកឧទាហរណ៍បន្តិចមិនមែនថាគាត់អត់ចេះទេប៉ុន្តែពិបាករកអុកច័ន្ទសុថាសូមអញ្ជើញមានអីជំរាបសួរអ្នកគ្រូខ្ញុំចង់សួរអ្នកគ្រូថាមហាកុសលហ្នឹងមិញអ្នកគ្រូបញ្យល់ដួងទី4ហ្នឹងជីវ័នហ្នឹង
មានតែដួងទី4ហ្នឹងមិនមែនឬក៏មហាកសោទាំងអស់អ្នកគ្រូ តាំង8ដួងប៉ុន្តែកើតម្ដងបានតែ1ដួងទេ ចាគ្រូthì ខ្ញុំចង់លើកឧទាហរណ៍មួយអ្នកគ្រូ ចាសូមជឿ ខណៈបកគលកហ្នឹងអឺបានហៅបកគលខហ្នឹងចូលមករៀនហើយដោយប្រាប់ថាអ្នកគ្រូចូលបរៀនវិញហើយទៅបកគលខហ្នឹងក៏មានចិត្តត្រេកអររីករាយហើយក៏បានមកចូលរៀនមកស្ដាប់អ្នកគ្រូអាហ្នឹងជាមុទិតាឬក៏ជាករណាអ្នកគ្រូ ខណៈហ្នឹងអាចជាសទ្ធាអាចជាសទ្ធានៅ អ្នក ក្នុង គ្រូ ការដាក់ទៅលើពធដាក់ទៅលើការសិក្សា ចា អាចជាសទ្ធានៅក្នុងគណៈដែលយើងមានចិត្តចង់សិក្សាចង់ចេះដឹងនៅពធអញ្ចឹងគណៈហ្នឹងគឺយើងមានសទ្ធាទៅលើពធព្រះពុទ្ធពធប្រសង្ឃជឿជាក់ទៅលើព្រះពុទ្ធពធប្រសង្ឃអត់មានអាណិតទេក្នុងគណៈហ្នឹងហើយក៏អត់មានជួយអអីដែរហ្នឹងដែលរីករាយនោះគឺជាសោមនស្សវេទនាមានបេតិនៅក្នុងហ្នឹងដែរ អរគុណអ្នកគ្រូជំរាបលាអ្នកគ្រូ ចាសាធុ ជំរាបសួរអ្នកគ្រូ ចាអ្នកមីង ចាជំរាបសួរអ្នកគ្រូចាឲ្យអ្នកមីងសុខសាន្តគាត់ចូលមុនចឹង អត់អីទេបងសួរមុនចាបងសួរមុនទៅ ចាខ្ញុំចង់លើកឧទាហរណ៍ជំរាបសួរអ្នកគ្រូថាឧទាហរណ៍ដូចខ្ញុំធ្វើដំណើរទៅក៏ឃើញពួកពិការភ្នែកនៅគ្នាច្រៀងសុំលុយចឹងណាអ្នកគ្រូហើយចឹងទៅយើងក៏មានចិត្តអាណិតគាត់យើងក៏ជូនលុយទៅគាត់ខ្លះទៅណានឹកឃើញថាគ្នាពិការភ្នែកទាំងពីរចឹងនឹងហូស៊ីអីក៏យើងមានចិត្តអាណិតចឹងអ្នកគ្រូហ្នឹងនៅក្នុងដួងទី ដួងទី3ទៅឯអ្នកគ្រូ ចាហ្នឹងនៅក្នុងដួងទី3ខណៈយើងឲ្យដោយសេចក្តីសប្បាយរីករាយនៅក្នុងចិត្តណាសប្បាយចិត្តនៅក្នុងការធ្វើទានសប្បាយចិត្តនៅក្នុងការឲ្យគាត់ហ្នឹងគឺករណាហ្នឹងវាកើតឡើងតែមិនបានយល់ថាម៉េចទេខណៈហ្នឹង ចា គឺដួងទី3ប៉ុន្តែបើយើងដើរជាមួយគេមិត្តភ័ក្តិអីចឹងគេបរិយាយប្រាប់ថាគាត់នឹងគួរអាណិតណាគាត់ចាស់គាត់អត់មានទីពឹងកូនបោះចោលអីអញ្ចឹងណាគាត់នៅម្នាក់គាត់គួរអាណិតណាហ្នឹងហើយយើងក៏ដាក់ចិត្តអាណិតទៅតាមអ្វីដែលមិត្តភ័ក្តិនឹងប្រាប់ទៅមើលទៅឃើញចាស់មែនហ្នឹងហើយអាហ្នឹងគឺដួងទី4វិញ ដួងទី4ចឹងអ្នកគ្រូចា គណៈធ្វើទានគណៈរក្សាសិលអីក៏ដោយដែរហ្នឹងហើយអាចរក្សាសិលដោយខ្វះបញ្ញាអីក៏មានដែរហ្នឹងហើយគេបបួលឲ្យរក្សាសិលអីអញ្ចឹងទៅដោយប្រាប់ថាសិលហ្នឹងវាល្អរក្សាទៅសិលហ្នឹងវានាំឲ្យយើងចម្រើនហ្នឹងហើយចម្រើនកាយចម្រើនវិចាហ្នឹងហើយល្អគេប្រាប់ថាល្អអញ្ចឹងណាហ្នឹងហើយយើងក៏បានយល់ថាសិលហ្នឹងវាល្អយ៉ាងម៉េចដែរប៉ុន្តែលើមិត្តភ័ក្តិទុកចិត្តទៅលើមិត្តភ័ក្តិ ហ្នឹងហើយទុកចិត្តទៅលើមិត្តភ័ក្តិហ្នឹងថាមិត្តភ័ក្តិមិននិយាយកុហកឯងហ្នឹងហើយហើយក៏ព្រមរក្សាហ្នឹងហើយព្រមរក្សាសិលតាមអ្វីដែលមិត្តភ័ក្តិប្រាប់ហ្នឹងឬមួយក៏ព្រមរក្សាសិលតាមព្រះសង្ឃណាមួយដែលយើងទុកចិត្តហ្នឹងហ្នឹងហើយតាមអ្វីដែលលោកបរិយាយហ្នឹងក៏ជាអរគុណច្រើនចាអរគុណច្រើនអ្នកគ្រូជំរាបលា ចាសាធុហ្នឹង ចាសូមចេញមុនអ្នកគ្រូ បងសុកសាន ចាសូមជម្រាបសួរអ្នកគ្រូខ្ញុំចង់សួរអំពីសសង្ខារិកាំងដួងទី4ដូចជាឧទាហរណ៍ថាចិត្តខ្ញុំហ្នឹងដូចត្រៀមលក្ខណៈហើយចង់ទៅយកចង្ហាន់ទៅវត្តចឹងហើយទទួលគេមកបបួលថាទៅវត្តអត់ហ្នឹងហើយក៏ឆ្លើយថាទៅជាមួយគេប៉ុន្តែចិត្តហ្នឹងត្រៀមហើយអាហ្នឹងជាសសង្ខារិកាំងអត់ទេអ្នកគ្រូ អាហ្នឹងអត់ទេដំបូងហ្នឹងគឺអសង្ខារិកាំងគណៈគេមកបបួលថាទៅហ្នឹងក៏អសង្ខារិកាំងទៀតព្រោះចិត្តយើងត្រៀមរួចហើយហ្នឹងហើយចិត្តយើងត្រៀមចាំតែទៅហ្នឹងហើយចិត្តរបស់យើងហ្នឹងរងចាំតែទៅនឹងឯងអញ្ចឹងដល់គេមកប្រាប់មកបបួលទៀតកាន់តែធ្វើឲ្យយើងហ្នឹង
ជ្រះថ្លាថែមទៀតវាអាចជ្រះថ្លាថែមទៀតវាអាចជាប់លោភៈអញ្ចឹងណាហ្នឹងហើយអញ្ចឹងមើលច្បាស់ ចាអញ្ចឹងយើងត្រៀមហើយយើងចង់ទៅដល់ហ្នឹងជាអសង្ខារិកាំង ចាជាអស ដល់ ង្ខា ពេល រិកាយើងត្រៀម ដល់ ហើ ពេ យ លគេមកបបួលហើយយើងក៏ឆ្លើយថាទៅទៀតហ្នឹងអាហ្នឹងជាសសង្ខារិកាំងវិញអញ្ចឹង ជាអសង្ខារិកាំងជាអសង្ខារិកាំងព្រោះយើងត្រៀមហើយចាហ្នឹងហើយត្រៀមហើយដូចខ្ញុំធ្លាប់បានប្រាប់ចឹងកន្លែងហ្នឹងវាលំមាស់ស្រាប់ហើយដល់គេមកចង្អុលប្រាប់មកថាអូកន្លែងហ្នឹងសំតែអេសស្រួលណាអូអេសយកខ្វល់តែម្ដងព្រោះអីស្រួលដឹងថាកន្លែងហ្នឹងវាដឹងតែអេសដឹងតែស្រួលហើយដល់គេមកប្រាប់ទៅអូបើអេសស្រួលហ្មងចាំកាលអេសយកទៅអាហ្នឹងមែនទេសតអសង្ខារិកាំងហ្នឹង ខ្ញុំស្មានតែកន្លែងហ្នឹងគេមកបបួលហ្នឹងជាសសង្ខារិកាំងខ្ញុំអត់តន់យល់ អានឹងមើលទៅតាមសន្ទុះចិត្តជួនកាលសន្ទុះចិត្តរបស់យើងវាខ្សោយដែរហ្នឹងហើយវារៀងខ្សោយអានឹងជាសសង្ខារិកាំងហ្នឹងហើយមើលសន្ទុះចិត្តរបស់យើងផង ព្រោះចិត្តយើងថា រៀងស្ទាក់រៀងស្ទើរណានឹងរៀងស្ទាក់រៀងស្ទើរវាតលតែគេប្រាប់ទៅបានយើងអញ្ចឹងណោះហ្នឹងហើយអូអញ្ចឹងណោះ ហ្នឹង ហ្នឹងហើយហើយក៏យល់តាមដូចអ្វីដែលគេបានប្រាប់ហ្នឹងបើគេប្រាប់មួយក៏មួយបើគេនិយាយពីពីរពីរអញ្ចឹងណាបានន័យក្នុងន័យហ្នឹងណាហ្នឹងហើយគេមួយគេពីរតាមគេហ្នឹងហៅថាជាសសង្ខារិកាំងគេហៅតែស្គរណាហ្នឹងហើយហ្នឹងពួកសសង្ខារិកាំងហើយប៉ុន្តែបើយើងថាស្គរហើយគេមកប្រាប់ថាអូអាហ្នឹងអំបិលអាហ្នឹងមិនត្រូវអត់ត្រូវទេហ្នឹងហើយ ហ្នឹងកន្លែងហ្នឹងកន្លែងអ្នកគ្រូលើកមិញហ្នឹងដូចខ្ញុំគិតថាខ្ញុំចង់ទៅវត្តចង់មែនអញ្ចឹងណាចង់ត្រៀមអញ្ចឹងដល់ពេលគេមកបបួលទៅក៏ទៅតាមគេទៀតអញ្ចឹងណាកន្លែងហ្នឹងវាប្រហាក់ប្រហែលគ្នាដែរអ្នកគ្រូតាមមើលសន្ទុះចិត្តទៅហ្នឹងហើយ ហ្នឹងហើយប៉ុន្តែកុំភ្លេចមហាកុសលចិត្តដែលយើងប្រើពាក្យថាចង់ហ្នឹងណាយើងថាចង់វាអាចចូលនៅក្នុងលោភៈប៉ុន្តែត្រូវមានដាក់សទ្ធានៅក្នុងហ្នឹងមួយឬមួយក៏ដាក់បញ្ញានៅក្នុងហ្នឹងមួយដាក់ករណានៅក្នុងហ្នឹងមួយដាក់មុទិតានៅក្នុងហ្នឹងមួយដើម្បីឲ្យចិត្តហ្នឹងគឺជាមហាកុសលកាលណាយើងថាចង់ទៅវត្តទេអូថ្ងៃសិលចង់ទៅវត្តដល់ហើយអាហ្នឹងអាចលោភៈ ព្រោះយើងអាចនិយាយចេះបានដែរដូចថាយើងទៅវត្តថ្ងៃសិលចឹងចុះហើយយើងគិតថាជាមហាកុសលថ្នាក់គឺថាយើងទៅវត្តហ្នឹងទៅសុំសិលមហាកុសលថ្នាក់សិលដែលយើងចង់ទៅវត្តជាមហាកុសលថ្នាក់សិលកើតឡើងចឹងក៏បានដែរគឺនឹងប៉ុន្តែយើងវាមិនអាចគិតដល់ចំណុចហ្នឹងទៀតចេះថាខ្លួនចង់ទៅសុំសិលអីចឹងទៅវត្តអីចឹង ហ្នឹងហើយចង់សំសិលចង់អីអាហ្នឹងក៏វាអាចជាការជាប់ជំពាក់ដែរប៉ុន្តែបើយើងរក្សាទៅដើម្បីចម្រើននៅចិត្តបុណ្យដើម្បីចម្រើននៅសង្រួមនៅកាយវិចារអីអញ្ចឹងអាហ្នឹងវាជាមហាកុសលគ្រាន់តែថាចង់ទៅសុំសិលដល់ថ្ងៃសិលអាហ្នឹងវាអាចលោភៈ ចង់អាពាក្យចង់ហ្នឹងដូចជាមិនសូវល្អសោះពាក្យចង់ហ្នឹងបើយើងធ្លាប់តែយើងនិយាយថាអាចវាបើប្រើជាមួយដូចខ្ញុំនិយាយចឹងត្រូវដាក់ថែមយើងកុំភ្លេចថែមសោបនៈចេតសិកណាមួយពីព្រោះកាលណាអត់ថែមសោបនៈចេតសិកណាមួយទេវាអាចទៅលោភៈហ្នឹងអរគុណច្រើនណាស់គ្រូចាអរគុណបងអញ្ចឹងជើញម៉ែសុកជម្រាបសួរម៉ែសុក ចាជំរាបសួរអ្នកគ្រូអ្នកគ្រូបានសុខសប្បាយជាវិញអ្នកគ្រូអរគុណច្រើនឥឡូវសូមសួរអ្នកគ្រូថាយើងក្នុងឧទាហរណ៍ក្នុងមហាកុសលវិរតិ3ហ្នឹងតែបើមានមួយយើងវាចេញតែ2ឬមិនក៏អ្នកគ្រូក្នុងវិរតិ3ឧទាហរណ៍ថាយើងចាឧទាហរណ៍ក្នុងមហាកុសលណាក៏ដោយតែក្នុងវិរតិ3ហ្នឹងយើងមានតែមួយក្នុងហ្នឹងឯងក្នុងមហាកុសលហ្នឹងអញ្ចឹងយើងវាតែ2ចាញ់ឯអ្នកគ្រូ ចាវាទាំង4ហ្នឹងវាទាំងអបមញ្ញា2វាទាំងអា2ទៀត
វីរតៈ ចា មាន3បើមានមួយណាវាវីរតៈពីរនោះចេញហើយវាអបមញ្ញាទៀត ចាខ្ញុំស្មានថាមានវីរតៈមួយអញ្ចឹងនៅក្រុមវាទាំង3ហ្នឹងហើយមកក្រុមនឹងនៅហើយដល់ពេលយើងវាចេញទោះមានមួយក៏ដោយលែងវាចេញទាំងពីរហ្នឹងខ្ញុំស្មានតែអញ្ចឹងយល់ហើយអ្នកគ្រូចាអរគុណ ចាសាធុហ្នឹងជើញអូនវិសាលជំរាបសួរអូន ចាជំរាបសួរអ្នកគ្រូអត់មានសំណួរអីទេអ្នកគ្រូគ្រាន់តែចូលមកហ្នឹងចង់សំណូមពរអ្នកគ្រូសូមឲ្យអ្នកគ្រូបញ្ចប់ត្រឹមម៉ោង 8 កន្លះចុះហើយនឹងសំណូមពរដល់បងប្អូនទាំងអស់គ្នាដែរបើសិនជាដល់ម៉ោង 8 កន្លះហើយយើងទុកចម្ងល់ហ្នឹងទៅថ្ងៃក្រោយទៀតទៅព្រោះអ្នកគ្រូហត់ពេញមួយថ្ងៃហើយអ្នកគ្រូថែរក្សាសុខភាពនិងថែម៉ាស៊ីនផងអ្នកគ្រូទុកប្រើបានយូរព្រោះឥឡូវហ្នឹងម៉ោង 7:12 ហើយ ចា អ្នកគ្រូនៅ ចា 7:12 សូ ហើ ម យ អធិស្ឋានខ្ញុំលើកមកបន្តិចឯងខ្ញុំដឹងថាលើកឯងមិនហ្នឹង អត់អីទេឥឡូវលំហាត់របស់ខ្ញុំអត់មានអីឲ្យអីទេឲ្យរោមហាកុសលចិត្តឧទាហរណ៍មហាកុសលចិត្តដួងទី4ម្នាក់មួយមកដាក់ចូលក្រុមមក ចាអ្នក ដើម្បី គ្រូ បញ្ជាក់នៅការយល់របស់យើងណាហ្នឹងគឺអត់មានអីទេតែអរគុណច្រើនអូនវិសាលហើយក៏សូមអរគុណបងប្អូនទាំងច្រើន អរគុណជ្រាប ហ្នឹង លា ហើយអញ្ចឹងសូមនមស្ការលានិងសូមជម្រាបលាតែប៉ុណ្ណេះ ចាជំរាបលាអ្នកគ្រូ អរគុណដល់អ្នកគ្រូជំរាបលា អរគុណច្រើនអ្នកគ្រូជំ ចា រាប ជម្រាបលាអ្នកគ្រូ